ស្វាគមន៍មកកាន់ភាគទី3នៃមេវគ្គបញ្ចប់អ្នកទាំងអស់គ្នានេះខ្ញុំចេញមកពីកន្លែងថតវិញហើយខ្ញុំមិនថតនៅ Starbucks ទេអ្នកគ្នាវីដេអូមុនខ្ញុំពណ៌វច្រឡំហ្នឹងតាមពិតខ្ញុំថតនៅ Brown ទេនៅកោះនរាយើងហ្នឹងហើយនេះខ្ញុំថតចាប់ខ្ញុំដើរទៅផ្លាកអាវអញ្ចឹងណានិយាយទៅពីកន្លែងថតនៅកន្លែងផ្លាកអាវឆ្ងាយដែរហើយនេះខ្ញុំចូលខ្យល់ទៀតហើយពុលទៀតហើយ បងប្អូននេះថតប្រហែលពីកន្លែងណាតែសុកចិត្តមកមកអង្គុយហាត់ឆ្អែតធម្មតាណាពពុលឡានអស់ហើយនេះមើលសាក់សីរស់នេះ ទៅវិញសុខចិត្តដើរ បន្ទប់ទឹកនេះមើលនេះ ទៅលេងមុខឲ្យបងប្អូននេះមើលវីដេអូឃើញ follow ឡូជួយ like ជួយ share ផងឲ្យចង់ខ្យល់ចាប់ហើយឃើញថត គ្នាខំប្រឹងណា អត់លេងហើយបើថានេះទេចូលជួយមើលជួយ follow page ខ្ញុំឲ្យបាន10លាន follower ខ្ញុំតស៊ូណាស់ ចាដោយបងអូនបានឃើញសភាពចឹងណាហ្នឹងសភាពពិតរបស់ខ្ញុំហ្មងខ្ញុំពិបាកនឹងខ្លួនខ្លាំងណាស់អ្នកគ្នាខ្ញុំឆ្លាស់បានតែប្រហែល10នាទីអីរត់ថតវងវងហើយខ្ញុំរកអូនតិចអីបន្តិចទៀតហើយហើយឥឡូវនេះដូរមកពាក់ឈុតនេះទៀតរត់តែវេទនាដោយសារតែវាកៅអៅបាក់វារត់រឹបហ្នឹងអ្នកគ្នាដល់ពេលអញ្ចឹងទៅខ្ញុំជិះឡានអត់កើតទេខ្ញុំហៅ assistant ខ្ញុំឲ្យទៅយកពីកោះនរាមកថតនៅវិមានឯករាជ្យទេព្រោះឲ្យខ្ញុំជិះឡានទៀតខ្ញុំនឹងថតអត់កើតហ្មងអញ្ចឹងខ្ញុំជិះពីកោះនរាមកគេជិះឡានមកខ្ញុំជិះម៉ូតូមកទេមកដល់នេះបានចាប់ផ្ដើមស្លាស់មុខស្លាស់មាត់ប្រហែល10នាទីហ្នឹងខ្ញុំចាប់ផ្ដើមថតវពទៅព្រោះថាខ្ញុំស្លាស់មួយផ្លែតហើយវាធ្វើទុកស្លាស់មួយផ្លែតហើយវាធ្វើទុកចឹងដល់ពេលស្លាស់ហ្នឹងខ្ញុំចាប់ផ្ដើមរត់ថតវពទៅហើយពេលខ្ញុំកំពុងថតសុកសុកហ្នឹងក៏មានជនជាតិបរទេសមួយក្រុមគាត់មកលេងប្រទេសខ្មែរយើងអញ្ចឹងគាត់ឈរមើលពួកខ្ញុំអញ្ចឹងណាហើយយើងក៏បាននិយាយគ្នាតិចតួចទៅតាមពិតទៅគាត់បារាំងអ្នកគ្នាហើយខ្ញុំចេះបារាំងតែប្រហែលម៉ាត់ទេនិយាយមួយគាត់សួស្ដីបានបន្តិចអញ្ចឹងណាហើយក៏ដូរមកនិយាយអង់គ្លេសភាសាមួយគាត់បានបន្តិចអញ្ចឹងទៅយើងនិយាយពីប្រទេសយើងណែនាំតិចតួចអញ្ចឹងណាហើយក៏ប្រាប់ថាពួកខ្ញុំនេះមកថត graduate ពួកខ្ញុំទៅរៀនចាប់អញ្ចឹងទៅគាត់ជួយអបអរសាទរមកយើងអញ្ចឹងទៅហើយគ្នាពួកគាត់នេះរស់រាយអ្នកគ្នាមកឈរមើលយើងសើចអីអញ្ចឹងហើយសួរថាយើងនឹងអត់ដើរលេងទៅប្រទេសក្រៅអីមិនមែនអត់ចង់ explore អីមិនមែនខ្ញុំថាខ្ញុំចង់ហើយក៏មានកម្រងដែរប៉ុន្តែគាត់សួរថាមិនបានអត់តន់ទៅចោលខ្ញុំថាអត់លុយបញ្ហាតែមួយគាត់គឺអត់លុយហើយគាត់និយាយហើយគាត់យើងសើចទាំងអស់គ្នាអញ្ចឹងណាហើយបន្ទាប់ពីយើងឈរនិយាយគ្នាសំណេះសំណាលមួយគាត់បានមកស្ទុះមកយើងក៏ថតរូបជុំគ្នាមួយទុកជាអនុស្សាវរីយ៍មួយគាត់អីអញ្ចឹងណាគ្នាបន្ទាប់ពីហ្នឹងមកដល់ម៉ោងយើងធ្វើការទៀតហើយនេះថតថតកាច់រកាច់រៀងនេះនៅកន្លែងវាមានឯករាជ្យប៉ុន្តែបានដើរដល់កន្លែងវាមានឯករាជ្យដោយសារតែវាក្តៅពេកពេលហ្នឹងហើយខ្ញុំម្នាក់ម្នាក់អស់ជើងលេងឲ្យពេលជើងកែងអត់អាចដើរឆ្ងាយបានអញ្ចឹងព្រោះឡានយើងទុកនៅឆ្ងាយដែរអញ្ចឹងក៏ថតប្លង់កន្លែងនេះទៅប៉ុន្តែស្អាតដូចគ្នាអ្នកទាំងអស់គ្នាអញ្ចឹងរូបភាពទាំងអស់ចាត់ឲ្យទៅបងថតគាត់ថតស្អាតស្អាតហើយខ្ញុំនឹងផុសរូបប៉ុន្តែខ្ញុំមិនដឹងថាផុសពេលណាទេព្រោះវាតាមកលៈទេសៈដែរអញ្ចឹងព្រោះដោយសារតែរូបថតយើងច្រើនមានវីដេអូផងមានរូបផងអញ្ចឹងខ្ញុំផុសមតនកម្មមតនការអញ្ចឹងអ្នកគ្នាសង្ឃឹមថាកុំធុញណាពេលខ្ញុំផុសជូនមើលផងហើយកន្លែងប្លង់នេះប្លង់ដែលពិបាកជាងគេបំផុតហ្មងអាបោះមួកទៅនេះ3នាក់ហ្នឹងបោះអត់មានស្មើគ្នាម្ដងហើយយើងចង់បានរូបហ្នឹងរូបបោះឲ្យស្មើគ្នាអញ្ចឹងប៉ុន្តែមាន3នាក់ខ្ញុំនេះបោះទៅមុខទៅក្រោយទៅមុខទៅក្រោយនិយាយទៅប្លង់នេះយូរជាងគេហ្មងចានេះមើលជាងថតឲ្យឡើងវិលមុខឲ្យមីខ្ញុំនេះក៏វិលមុខ ចា ដែរ ចាឥឡូវនេះជា scene ចុងក្រោយជា scene ដែលធ្លាក់អស់សម្រស់ចាការមានការថតនេះទៅទៅម្សៅឆ្លោះគ្នាពេញមុខជុំពងបែកប៉ុណ្ប៉ុណ្ណាចាអៅក៏មិនដឹងណាចូលនេះ ណាចាណាចាហ្នឹងហើយអ្នកនរគ្នាខ្ញុំចេញពីវិមានឯករាជ្យខ្ញុំមកថតនៅមុខវាំងតប៉ុន្តែមានវីដេអូអីសល់ច្រើននេះព្រោះម្នាក់ម្នាក់សិតអស់ខ្យល់អញ្ចឹងទៅដល់តែខ្យល់ឲ្យមកដល់មុខវាំងនេះប្លង់ថតបានតិចជាងគេហើយអស់ខ្យល់ជាងគេមើលតែកាមេរ៉ាមែនខ្ញុំអត់ដឹងឯអ្នកនរគ្នាម្នាក់ម្នាក់ឡើងស្វែងមកពេក និយាយមួយថ្ងៃអត់ទាន់បានចេញវីដេអូនិយាយ អូពុទ្ធោសូម្បីតែថតវីដេអូក៏គេបោក ចាអត់បានចេញវីដេអូហ៎អស់ខ្យល់លេងនៅក្រោយជោគជ័យជាងថតញ៉ាំមកបងអូនអូអស់ខ្យល់មែនតា Good night. សវីសវីល្អបង សវី10លើ10អូនមិនដល់ស្អាត អឺថតចាប់ហើយតាណាបងប្អូន Exum, see you tonight, Exum. មើលសម្រាប់មើល ឈឺ អាយើង ចឹងកុំភ្លេច like និង follow page ខ្ញុំម្នាក់មួយផងណាអ្នកនរគ្នាទុកមើលវីដេអូខ្ញុំនៅក្រៅៗទៀតអរគុណ។